ជាបន្តទៅនេះសូមស្វាគមន៍រាល់ការតាមដានស្ដាប់របស់វិទ្យុខ្មែរប៉ុស KPR ដែលផ្សាយចេញពីទីក្រុង Long Beach រដ្ឋ California សហរដ្ឋអាមេរិកលំដាប់តទៅនេះសូមអញ្ជើញតាមដានស្ដាប់នៅមេតិការព័ត៌មានប្រចាំថ្ងៃពីទីក្រុងភ្នំពេញធានីភ្នំពេញនៃប្រទេសកម្ពុជានាងខ្ញុំហេងស្រីណិចរួមជាមួយសហការីសូមគោរពនិងជម្រាបសួរលោកស្រីអ្នកនាងកញ្ញាដែលកំពុងតាមដានស្ដាប់ការផ្សាយរបស់វិទ្យុខ្មែរប៉ុស្តិ៍ទាំងក្នុងនិងក្រៅប្រទេសជាទីមេត្រីនាងខ្ញុំសូមជូននៅកម្មវិធីផ្សាយសម្រាប់ថ្ងៃច័ន្ទ14រោចខែស្រាបឆ្នាំរកាលពស័កពុទ្ធសករាជ2561ត្រូវនៅថ្ងៃទី21ខែសីហាគ្រិស្តសករាជ2017កិច្ចដំបងសូមអញ្ជើញលោកលោកស្រីអ្នកនាងកញ្ញាតាមដានស្ដាប់នៅមេតិការប្រចាំថ្ងៃរបស់វិទ្យុខ្មែរប៉ុស្តិ៍ដែលរួមមានលោកនាយករដ្ឋមន្ត្រីហ៊ុនសែនលើកឡើងថាគណៈបកប្រឆាំងធ្វើនយោបាយសម្លាប់កម្មករអត្តបទចំណេះដឹងទូទៅស្ដីអំពីនរណាជាឃាតកររាជខ្មែរភាគទី10ចាសសម្រាប់ចុងបញ្ចប់នៃកម្មវិធីផ្សាយរបស់វិទ្យុខ្មែរប៉ុស្តិ៍នាថ្ងៃនេះលោកអ្នកនាងនៅបានស្ដាប់នៅនាទីឈ្មោះទៅកាន់សច្ចធម៌សង្គមស្ដីអំពីមានជីវិតមានទុក្ខភាគទី1ចាសលោកអ្នកនាងជាទីមេត្រីលំដាប់តទៅនេះនាងខ្ញុំសូមជូននៅព័ត៌មានលោកនាយករដ្ឋមន្ត្រីហ៊ុនសែនលើកឡើងថាគណៈបកប្រឆាំងធ្វើនយោបាយសម្លាប់កម្មករលោកសុកសានរាយការណ៍ជូននៅព័ត៌មាននេះនាយករដ្ឋមន្ត្រីកម្ពុជាមានប្រសាសន៍ថាគណៈបកប្រឆាំងបានធ្វើនយោបាយសម្លាប់កម្មករដោយថាការអំពាវនាវផ្សេងផ្សេងទៅដល់សហគមន៍អឺរ៉ុបឲ្យឈប់ទទួលការនាំចូលទំនិញពីកម្ពុជានឹងការទៀមទីឲ្យក្រុមកម្មករចេះប្រើប្រាស់សិទ្ធិនានាជានយោបាយដែលកំពុងតែសម្លាប់កម្មករកម្ពុជានៅក្នុងពិធីជួបសំណេះសំណាលជាមួយកម្មករជិត 4,000 នាក់កាលពីថ្ងៃទី20សីហាម្សិលមិញលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបញ្ជាក់ថាការធ្វើនយោបាយរបស់បកប្រឆាំងគឺជានយោបាយដែលសម្លាប់កម្មករដោយថារាល់ការថ្លែងសារនិងការជំរុញផ្សេងផ្សេងរបស់គណៈបកនេះសុទ្ធតែជាអ្វីដែលធ្វើឲ្យកម្មករបាត់បង់ការងាររបស់ខ្លួនកាលពីខែកក្កដាឆ្នាំ2016មានការផ្សព្វផ្សាយមួយចំនួនបានផ្សព្វផ្សាយថាលោកសំរងស៊ីដែលកាលនោះជាប្រធានគណៈបកសង្គ្រោះជាតិបានថ្លែងទៅកាន់សមាជិកសភាអឺរ៉ុបដោយស្នើឲ្យប្រទេសនៅសហភាពអឺរ៉ុបទាំងនោះឈប់នាំចូលសម្លៀកបំពាក់ពីកម្ពុជាករណីនេះលោកសំរងស៊ីបានចេញមុខច្រានចោលការផ្សព្វផ្សាយទាំងនោះដោយថាលោកមិនបានថ្លែងដោយការចុះផ្សាយទាំងនោះទេចំណែកអ្នកនាំពាក្យគណៈបកសង្គ្រោះជាតិលោកយឹមសុវណ្ណមានប្រសាសន៍ថាគោលនយោបាយរបស់គណៈបកសង្គ្រោះជាតិគ្មានចេតនាឬគោលបំណងណាមួយក្នុងការបំផ្លាញប្រយោជន៍របស់ប្រជាពលរដ្ឋកម្ពុជានោះទេលោកបន្ថែមថាប្រសិនជាគណៈបកប្រឆាំងធ្វើនយោបាយខុសមែននោះគួរណាស់តែគណៈបកប្រជាជនចូលរួមធ្វើច្បាប់ដែលអាចអនុញ្ញាតឲ្យពលករខ្មែរនៅក្រៅប្រទេសអាចបោះឆ្នោតបានផងបើតាមរបាយការណ៍ចុងក្រោយនៃបេឡាជាតិរបបសន្តិសុខសង្គមបង្ហាញថាកម្មករដែលធ្វើការក្នុងវិស័យកាត់ដេរសប្តាហ៍មានចំនួន 80,000 នាក់នៅក្នុងក្រុមហ៊ុនរោងចក្រកាត់ដេរចំនួនជាង 1,000 រោងចក្រនៅក្នុងជំនួបជាមួយក្រុមកម្មករជាលើកដំបូងកាលពីម្សិលមិញលោកនាយករដ្ឋមន្ត្រីហ៊ុនសែនក៏បានប្រកាសថានៅឆ្នាំ2018ខាងមុខប្រាក់ឈ្នួលអបបរមារបស់កម្មករគឺអាចកើនដល់168ដុល្លារក្នុងមួយខែនឹងក្រុមកម្មករក៏នឹងទទួលបានសេវាធានារ៉ាប់រងសុខភាពពីម្ចាស់ក្រុមហ៊ុនរួមទាំងទទួលបានសេវាជិះរថយន្តក្រុងសាធារណៈដោយឥតគិតថ្លៃសម្រាប់រយៈពេល2ឆ្នាំផងដែរយ៉ាងណាក៏ដោយការពិព្រឹកថ្ងៃទី20សីហាម្សិលមិញក្នុងការចុះជួបថ្នាក់ដឹកនាំមូលដ្ឋានរបស់ខ្លួនក្នុងខេត្តបន្ទាយមានជ័យលោកកឹមសុខាមេដឹកនាំគណៈបកសង្គ្រោះជាតិបច្ចុប្បន្នលោកបានលើកឡើងថា
អ្នកនយោបាយឬគណៈបកនយោបាយខ្មែរគួរប្រកួតប្រជែងគ្នាតែទស្សនៈរៀងៗខ្លួននិងជៀសវាងការជេរប្រមាថលៀបពណ៌គំរាមកំហែងនិងបង្កការឈឺចាប់ចំពោះខ្មែរគ្នាឯងលោកបានថ្លែងថាគណៈបកសង្គ្រោះជាតិមិនចង់ឃើញការកាប់សម្លាប់គ្នាឬអោប្រិតគ្នាទេប៉ុន្តែលោកថាចង់ឲ្យមានការចាប់ដៃគ្នាដើម្បីកសាងសង្គមឲ្យមានការផ្លាស់ប្ដូរជីវវិជ្ជមាននិងសេចក្តីសុខចម្រើនសម្រាប់ប្រជាពលរដ្ឋ ខ្ញុំសុកសានរជុកខ្មែរប៉ុស្តិ៍ KPRK២ភ្នំពេញស្ដាប់វិទ្យុខ្មែរប៉ុស្តិ៍លោកអ្នកនឹងដឹងពីព្រឹត្តិការណ៍ថ្មីៗស្ដីពីទស្សនៈយុវជនសង្គមនិងនយោបាយនៅកម្ពុជា ចាស់ព័ត៌មានដែលរៀបរៀងដល់នាងខ្ញុំនាពេលនេះសូមចាប់តែត្រឹមប៉ុណ្ណេះចាស់លោកដាប់តទៅនេះនាងខ្ញុំសូមជូននៅអត្ថបទចំណេះដឹងទូទៅស្ដីអំពីនរណាជាឃាតករីខ្មែរភាគទី10 ព្រឹត្តិការណ៍ថ្ងៃទី9ខែមិនិនាឆ្នាំ1965ជប៉ុនចងបារាំងនៅឥណ្ឌូចិនទាំងមូលនៅថ្ងៃនេះស្ដេចខ្មែងសេហនុមានការផិតភ័យហើយភៀសខ្លួនចេញពីវាំងចតុមុខទៅពួនលាក់ខ្លួននៅកតសម្ដេចវត្តបទុមវតីមេតបជប៉ុនតាមរកឃើញហើយក៏យកមកឲ្យអង្គុយលើបាលាំងរាជវិញនេះបើតាមសេចក្តីរាយការណ៍របស់លោកតូឈួងអ្នកនិពន្ធសិភៅបាត់ដបងសម័យលោកម្ចាស់ ជប៉ុនបានជួយលោកសឺនុកថាញ់ឲ្យវិលត្រឡប់ពីជប៉ុនចូលមកក្នុងស្រុកខ្មែរក្នុងខែឧសភាឆ្នាំ1945ក្រោយពីលោកស្នាក់នៅតូក្យូកាលពីសម័យបារាំងចាប់អាចារ្យហែមជីវនៅថ្ងៃទី13ខែមិនិនាឆ្នាំ1945ជប៉ុនបានឲ្យព្រះចៅឡាវសម្តេចសេហនុនិងស្ដេចយួនបើកដៃប្រកាសប្រទេសឯករាជ្យ តែការនោះពួកវៀតមិញមិនព្រមហើយហូជីមីងក៏វាដណ្ដើមយកទីក្រុងហាណូយបាន ថ្ងៃទី20ខែកក្កដាឆ្នាំ 1945 លោកបាត់ឈឿនប៊ុនចាន់ម៉ុលនួនដួងបានត្រូវគេដោះលែងមកវិញ សម្តេចសេហនុបានធ្វើជាប្រធានក្នុងការជួបប្រជុំរំលឹកដល់បាតកម្មព្រះសង្ឃកាលពីឆ្នាំ 1942 ដោយមានលោកបាត់ឈឿនជាអ្នកថ្លែងសន្ទរកថារំលឹកពីការបះបោរប្រឆាំងស្ដេចក្នុងឆ្នាំ 1860 ការតស៊ូវាយបារាំងឆ្នាំ1946-81ឆ្នាំ1946ព្រឹត្តិការណ៍ឆ្នាំ1946-63ព្រឹត្តិការណ៍បដាបាតកម្មព្រះសង្ឃក្នុងឆ្នាំ1៦4នៅថ្ងៃទី8ខែទី9ខែសីហារដ្ឋាភិបាលអឹងអ៊ីដែលរណបបារាំងត្រូវរលំសម្តេចសេហនុបានតែងតាំងលោកសឺនុកថាញ់ជារដ្ឋមន្ត្រីការបរទេសរួចជានាយករដ្ឋមន្ត្រីតាមការស្នើរបស់ជប៉ុន នៅពាក់កណ្ដាលខែតុលាឆ្នាំ1946តបសម្ព័ន្ធមិត្តដែលមានទាហានអង់គ្លេសឥណ្ឌាចូលមកដល់ព្រៃនគរលោកខឹមទិតដែលទទួលបេសកកម្មទៅចរចាជាមួយបារាំងបានក្បត់គ្រាប់បែកបារាបានូពីរគ្រាប់ទម្លាក់នៅអ៊ីរ៉ូស៊ីម៉ានាហ្កាសាគីធ្វើឲ្យជប៉ុនចុះចាញ់ ថ្ងៃទី16ខែតុលាឆ្នាំ1945លោកសឺនុកថាញ់ដែលទើបឡើងជានាយករដ្ឋមន្ត្រីត្រូវបារាំងចាប់ អាចារ្យអុកជាអាចារ្យខៀវជុំភៀសព្រះអង្គទៅសៀមលោកប៊ុនចាន់ម៉ុលនួនដួងកិច្ចខ្លួនទៅបាត់ដំបងដែលការនោះស្ថិតនៅក្រោមការត្រួតត្រារបស់ថៃលោកសឺនុកថាញ់ត្រូវតុលាការបារាំងនៅព្រៃនគរចោទថាជាអ្នកចូលដៃជាមួយជប៉ុនហើយសកម្មភាពលោកជាការគំរាមកំហែងដល់សន្តិសុខនៃកងទ័ពសម្ព័ន្ធមិត្តតែសម្តេចសេហនុបានសុំបារាំងឲ្យនិរទេសលោកសឺនុកថាញ់ទៅស្រុកបារាំង អស់រយៈពេលប្រមួយឆ្នាំគឺរហូតដល់ឆ្នាំ1966អ្នកដែលចូលរួមតស៊ូជាមួយលោកក៏កិច្ចបែកគ្នាជាពីរក្រុមក្រុមទី1ភៀសខ្លួនទៅបាសាកកម្ពុជាក្រោមមានលោកបាត់ឈឿនចៅសែនកុសលឈុំអ្នកស្រីសឺនុកថាញ់នាមដើមឡាំធីអុកនិងប៉ាពួកជាច្រើនអ្នកទៀតក្រុមទី2កិច្ចទៅបាត់ដំបងមានលោកប៊ុនចាន់ម៉ុលនួនដួងជាដើម កាលនោះបាត់ដំបងស្ថិតនៅក្រោមការត្រួតត្រាថៃតាំងពីឆ្នាំ1941ដល់ឆ្នាំ 1946ដើម្បីធ្វើការតស៊ូនឹងបារាំងទៀតដោយមានការគាំទ្រពីលោក
บกคนจีมีพองนังกากวมตรอปีรถทาปิบาลไทยพองโลกบนจันมอลก็บังกาเจรนาต่อสู้ลำดับจีดหาท้าขมาอิสระล้างนีจงชนะมวยป้อมพระบุรอยสายสปรามตามโลกมอลท้าขมาอิสระมีในถาทมมันกินแจกเกจีเนจีมีนโกด้าลำดับสรกปีนำอนานิกรมบารัง ขนงสิเพิ่งจะรักไม้ลูกบนจันมอลบานรีบรอบชมูเมฆไม้อิสระดำบงคือมิ้นแฮมสว่างแฮมสวัสดิ์สโรตรงจันแดงใสเชียงจันเตาแกระผันสายรูเย็นหูออกสารปุ่มผูกนีกรามอกแตะตรงบานกาต๊ะซิวเฮงดาบชวนไทม์ตีดลูกบนจันมอลหนึ่งบกขนจีเนอรดกาแตะตรงจกลางบางเกาะสมกำเพลิงคลาปีอัญญาทอไทยหนึ่งเต็งกำเพลิงไทม์ปีบางเกาะมกตีดลูกบานสะเซปีกำหอกเจ็ดยางคลางระบะโลกเลือสะกรรมพีเปรกซ้ายระบะปุ่มไม้อิสระขอกแจ้กุมนัดดามขนงกาต่อสู้จีมวยบารังกราม
ាយយ៉ាងជ្រៅនៃក្រមយួនយាកមិញមកក្នុងចលនាខ្មែរឥស្សរៈក្នុងចំណោមមេឥស្សរៈដែលលោកប៊ុនច័ន្ទមលនិងបុកខុនជាអ្នកបង្កើតមានតែកៅតក់និងដាបឈូនទេដែលមានឈ្មោះល្បីល្បាញជាងគេដាបឈួនមានឈ្មោះល្បីខាងសាហាវកັບសម្រាប់គ្នាឯងដើម្បីកុំឲ្យអ្នកណាលើសជាងខ្លួនមានការបញ្ឆោតយកហែមសាវ៉ាងហែមសាវ៉ាទៅសម្រាប់ចោលជាដើមក្រោយមកពួកអិសរៈក៏បែកបាក់គ្នាមានតបរៀងរៀងខ្លួនទៅតាំងនៅទីដតីពីគ្នាលោកច័ន្ទរាំងសីនៅច្បារមនកំពង់ស្ពឺដាបឈួននៅសៀមរាបកៅតក់នៅឧដុង្គមានជ័យដើម្បីរកសហួយទប់ទល់ការចំណាយចិញ្ចឹមតបមេអិសរៈក៏ធ្វើការរៃអង្គាឬជួនកាលទៅប្លន់តែម្ដងដល់ក្រោយមកមានការអិសរៈខ្លាំងខ្លាយដែលរៀបសម្ាញ់សឹកគ្នាថាអិសារុចៈក្រឡោះមកថាអិសរៈចៅឯសិភៅចរិតខ្មែររបស់លោកប៊ុនច័ន្ទមលក៏បានសរសេរពីត្រង់នេះដែរដូចជាពួកចៅយីនៅកំពង់ចាមព្រៃវែងនិងកំណើតពួកអិសរៈដែលឆ្លៀតឱកាសកសាងនិងតាំងខ្លួនដើម្បីរកលាភសក្ការៈដូចជាពួកពោតឆាយអតីតជនប៉ោឡាលបែងស៊ីសងសាក់មួយថិនអតីតតិហ៊ីនបារាំងសាក់បីសាបអតីតតិហ៊ីនបារាំងជាដើមដើរប្លន់អ្នកស្រុកចិនផ្សារអ្នកមានបង្គួរនៅតាមជនបទមានចាប់ឲ្យយកលុយទៅលួសជាដើមប្រជាជនមានសេចក្តីរងទុកវេទនាណាស់ពេលយប់ឡើងគឺនាំគ្នាភិតភ័យមិនដឹងថាតើគ្រោះមហន្តរាយនឹងធ្លាក់មកលើគ្រួសារខ្លួនឬមួយក៏ទេមេខ្មែរអិសរៈទាំងអស់ក្នុងសម័យនោះដូចគ្នានឹងសម័យបះបោឆ្នាំ1884ឆ្នាំ1886ដែរគឺពួកគេមិនចុះសម្រុងរួបរួមគ្នាជាកម្លាំងកម្ចាត់សត្រូវរួមទេនេះហើយជាចរិតមួយរបស់ខ្មែរម្នាក់ម្នាក់ខិតខំកសាងកម្លាំងនិងកិត្តិយសខ្លួនឲ្យបានខ្ពង់ខ្ពស់ល្បីខ្ចរខ្ចាយពូកែដោយជឿសពទៅលើមន្តអាគមគាថាបាញ់មិនមុតដុនមិនឆេះបំបាំងខ្លួនដូចជាពុតឆាយដែលលបួងសំកូនប្រពន្ធខ្លួនឯងមានផ្ទៃពោះរួចហើយរៀបចំធ្វើហោមពិធីរៀនទេវតាបាយសី12ថ្នាក់និងគ្រឿងសក្ការៈបូជាយ៉ាងច្រើនទៀតរួចក៏សម្លាប់ប្រពន្ធខ្លួននោះវះយកកូនរុំអំបោះឆៅឆ្អើទុកជាប់នឹងខ្លួនជាកូនក្រកដែលគាត់មានជំនឿថាអាចជួយគាត់ដឹងជាមុននៅគ្រោះអាសន្នដល់ខ្លួននិងជួយឲ្យរួចពីការពួនស្ទាក់ដោយចំណោមជាដើមនិងជំនឿច្រើនទៀតមានកន្សែងយ័ន្តខ្លុយតិចខ្សែកថានាងពួនចែកកាច់កណ្ដាញសក់លើកណ្ដាញសក់ក្រោមរបស់ស្រីកាសក្របីកាសមនុស្សខ្នើយតាន់ព្រះសំរិទ្ធកូនសង្កត់នខ្វាក់បែនដានសដានទាំងអស់នេះសុទ្ធជាវត្ថុដែលពួកបះបោអិសរៈខំស្វះស្វែងរកដើម្បីធ្វើឲ្យខ្លួនគេខ្លាំងពូកែក្រៅពីនេះទៀតពួកអិសរៈតែងធ្វើការកាប់សម្លាប់គ្នាទៅវិញទៅមកដូចជាសាក់មួយថិនត្រូវពុតឆាយបញ្ឆោតយកទៅសម្លាប់ចោលជាដើមថែមលើការប្រទូសរាយបំបាក់គ្នាកុំឲ្យមានគេខ្លាចខ្លាំងលើសជាងខ្លួនម្នាក់ៗនោះពួកយួនវៀតមិញបានលូកចូលមកយ៉ាងជ្រៅក្នុងចលនាខ្មែរអិសរៈលៀបមកពួកនេះឲ្យសម្លាប់គ្នាទៅវិញទៅមកពុតឆាយមានឈ្មោះល្បីខាងកាប់សម្លាប់ពួកអនិកជនជាតិយួនយ៉ាងចាស់ដៃពួកវៀតមិញក៏រកស្រីក្រមុំយួនយ៉ាងស្អាតទៅជូនធ្វើជាប្រពន្ធចុងទៅពុតឆាយឈប់សម្លាប់យួនតាំងពីនោះមកកាលពីខ្ញុំអាយុ7ឆ្នាំកាលចុងឆ្នាំ1951ខ្ញុំនៅចាំថាគឺពួកចៅអាចារ្យយីនេះឯងដែលមានគ្នាប្រហែល20នាក់លើកគ្នាទៅប្លន់ផ្ទះចឹកណាំដែលស្ថិតនៅទល់មុខផ្ទះកំណើតខ្ញុំក្នុងឃុំលវីស្រុកព្រៃឈរខេត្តកំពង់ចាម
กับบําบายทวีផ្ទះចូលទៅចាប់ចឹកน้ําនិងប្រពន្ធកូនចងកាប់បំបែកទូយកមាសប្រាក់ហើយបាញ់មួយគ្រាប់សំដៅមកផ្ទះខ្ញុំដោយខ្លាចគ្រួសារខ្ញុំចុះទៅជួយព្រោះជីតាខាងម្ដាយខ្ញុំជាយកកបាតសាលាស្រុកប្រៃឈរនិងមានកំភ្លើងប្រម៉ាញ់នៅលើផ្ទះផងខ្ញុំនៅចាំបានទីថាកាលនោះដោយផ្ទះកំណើតខ្ញុំធំពេកឪពុកខ្ញុំបានកាត់ផ្ដាច់ រៀនហាលដែលភ្ជាប់ទៅផ្ទះបាយខាងក្រោយហើយដាក់ឈើសួរទៅផ្ទះបាយពេលថ្ងៃពេលយប់ហូតឈើសួរនោះចូលមកផ្ទះធំវិញដាក់រនុកទ្វារយ៉ាងមាំរួចនាំគ្នាឡើងទៅសម្រាកលើឡៅដែលចាក់ស៊ីម៉ងត៍នៅទីនោះឪពុកខ្ញុំបានទាំងប្រមូលយកដុំថ្មជីច្រើនទៅកោតទុកធ្វើស្នងដងយ៉ាងវែងសម្រាប់ចាក់ពីលើផ្ទះបើពួកចោរចូលប្លន់សម្រាប់ទុកតទល់អាយខុំវិញផ្ទះមានរបងបន្លាយ៉ាងក្រាស់ របងមានទ្វារនិងរនុកយ៉ាងមាំហើយឪពុកខ្ញុំថែមទាំងបានចិញ្ចឹមឆ្កែជាងដប់សម្រាប់ការពារផ្ទះផងក្នុងសម័យអិស្រៈនោះអ្នកមានបង្គួចិនផ្សារនាំគ្នារត់ចាក់ចេញពីផ្សារថ្នល់បែកឃុំលវីបោះបង់ចោលផ្ទះបោះបង់ចោលផ្ទះទៀមនាំគ្នាទៅនៅកំពង់ចាមខ្លះព្រៃទទឹងខ្លះភ្នំពេញខ្លះនៅសល់តែគ្រួសារចិន៣៤គ្រួសារប៉ុណ្ណោះដែលត្រដររស់នៅទីនោះដូចជាគ្រួសារចឹកមួយ អតីតមេឃុំលវីគ្រួសារចឹកน้ำនិងពី៣គ្រួសារទៀតដែលខ្ញុំមិនចាំប្រជាជនភូមិក្នុងបាននាំគ្នាសែងផ្ទះឈើឬមកតាំងនៅតាមដងផ្លូវជាតិដែលមានសន្តិសុខជាងរឿងអិស្រៈនេះគឺជាបុព្វហេតុធំដែលធ្វើឲ្យគ្រួសារខ្ញុំបោះបង់ស្រុកកំណើតមករស់នៅភ្នំពេញកាលពីពាក់កណ្ដាលឆ្នាំ១៩៥២ដោយពុំអាចទ្រាំទ្រ រស់នៅទីនោះកើតសូមជម្រាបថាក្រោយជប៉ុនចងបារាំងកំឡុងឆ្នាំ១៩៤៥ឪពុកខ្ញុំដែលជាបុគ្គលិកកសិកម្មនៅកោះច្រែក្រចេះក៏មានការផិតភ័យខ្លាចកងទ័ពជប៉ុនចាប់ក៏លាក់ខ្លួនហែកអត្តសញ្ញាណប័ណ្ណសម្គាល់ខ្លួនចោលរួចកិច្ចមកសងំនៅផ្ទះឃុំលវីក្រោយជប៉ុនចាញ់មិនចោះធ្វើការវិញទេហើយយកប្រាក់សន្សំខ្ទង់៥០,០០០រៀលរួមនឹងប្រាក់មិត្តភក្តិចំនួនខ្លះមករកស៊ីធ្វើជាដង្ខៅ ធ្វើជាដង្ខៅស្រូវប្រមូលទិញស្រូវកិននិងត្បាល់កិនសាមញ្ញនាំចុះទៅលក់ឯប្រៃនគរមនុស្សម្នាក់ឈ្មោះថៃសនជាទំនុកចិត្តដែលឪពុកខ្ញុំជួលឲ្យដើរប្រមូលស្រូវបានបោកយកប្រាក់ជាង៣ម៉ឺនរួចរត់ចូលអិស្រាអាចារ្យីដោយផ្ដាំឲ្យឪពុកខ្ញុំតាមទៅយកលុយនោះពីពួកចោរថែមទៀតផង របបទិញស្រូវនៅសម័យអិស្រាក៏ត្រូវខាតបង់ទាំងដើមទាំងចុងនិងចម្ពាក់មិត្តភក្តិថែមទៀតដែលជាបុព្វហេតុធ្វើឲ្យគ្រួសារខ្ញុំសុខចិត្តចាក់ចោលស្រុកកំណើតដោយឪពុកខ្ញុំបានចូលធ្វើជាបុគ្គលិកគណនីនៅបេសកកម្មទាហានបារាំងខាងលិចជាប់អគាររេស៊ីដង់បារាំងនៅវត្តភ្នំដោយសារចង់បានបុណ្យស័ក្តិពួកខ្មែរអិស្រាក៏បោះបង់គំនិតស្នេហាជាតិអស់រលីងដូចជាករណីដាប់ឈួនដែលមកសុំចុះចូលជាមួយសេះហនុ ក្នុងឆ្នាំ១៩៤៩ហើយបានសេះហនុលើកជាស្ដេចក្រាញ់ត្រួតខេត្តកំពង់ធំនិងសៀមរាបពួកពុតឆាយចាន់រាំងសីក៏ចោះចូលជាមួយសេះហនុនៅក្នុងឆ្នាំ១៩៥២ក្រោយមកនៅឆ្នាំ១៩៥៥ដាប់ឈួនបានសម្លាប់កើតតក់នៅជិតផ្សារពួកខេត្តសៀមរាប ពេលកំពុងរៀបចំឈរជាបេក្ខជនតំណាងរាស្ត្រមណ្ឌលក្រឡាញ់ពួកកាលពីពីរខែមុនឃាតកម្មនេះពេលកាតកំពុងបាក់ឡានស៊ីបមកបាត់ដំបងមានឡាន GMC ទីហ៊ានមួយមកពីសៀមរាបគៀឡានកៅតោទម្លាក់ទឹកក្នុងស្នាមភ្លោះឈ្មោះអូនដែលត្រូវជាក្មួយប្រសាកៅតោបានធ្លាក់ពីលើឡានបោកក្បាលនឹងថ្មស្លាប់ទៅមួយអាទិត្យក្រោយមកពេលកៅតោឡើងជិះឡានឈ្នួលធ្វើដំណើរទៅសាលាខេត្តសៀមរាបដើម្បីធ្វើលិខិតផ្សេងៗក្នុងការឈរបេក្ខជនតំណាងរាស្ត្រនោះពួកដាប់ឈួនដែលតាមកៅតោពីខែមកហើយនោះបានដកកំភ្លើងខ្លីខ្ញុំកៅតោនាំចុះពីឡានឈ្នួលចូលដប់គឺ៣គីឡូម៉ែត្រទៀតដល់ផ
ែហេតុមិនដឹងខ្លួនថាគេតាមប្រងព្យាបាទសម្រាប់ខ្លួននោះទៅកើតតមិនមានដាក់អាវុធការពារខ្លួនចាអត្តបទចំណេះដឹងទូទៅដែលលោកអ្នកនាងទើបតែបានស្ដាប់នាពេលនេះសូមស្លេះតែត្រឹមនេះសិននាថ្ងៃស្អែកនាងខ្ញុំនឹងជម្រាបជូននៅភាគបន្តជាបន្តទៀតដូច្នេះសូមអស់លោកអ្នកនាងកញ្ញារងចាំស្ដាប់កុំបីខាននាទីឆ្ពោះទៅកាន់សច្ចធម៌សង្គមអ
ចាសសម្រាប់ចុងបញ្ចប់នៃកម្មវិធីផ្សាយរបស់វិទ្យុខ្មែរប៉ុស្តិ៍នាថ្ងៃនេះលោកអ្នកនាងនៅបានស្ដាប់នៅនាទីឈ្មោះទៅកាន់សច្ចធម៌សង្គមស្ដីអំពីមានជីវិតមានទុក្ខភាគទី1ចាសសម្រាប់នាទីនេះសួរដេញដោលដោយលោកសុវណ្ណធីទៅកាន់លោកភួងសារ៉ាត់ដូច្នេះសូមអស់លោកអ្នកនាងកញ្ញាតាមដានស្ដាប់ដូចតទៅខ្ញុំបាទសុវណ្ណធីបាទនៅក្នុងកម្មវិធីនាទីឈ្មោះទៅកាន់សច្ចធម៌សង្គមរបស់វិទ្យុខ្មែរប៉ុស្តិ៍នៅសប្តាហ៍នេះវិទ្យុខ្មែរប៉ុស្តិ៍សូមលើកយកនៅប្រធានបទមានជីវិតមានទុក្ខបាទសម្រាប់វាគ្មិនដែលបានចូលរួមបកស្រាយនៅក្នុងកម្មវិធីនេះដែរគឺលោកភួងសារ៉ាត់បាទជាដំបូងសូមជម្រាបសួរលោកភួងសារ៉ាត់បាទបាទសូមជម្រាបសួរបងសុវណ្ណធីបាទបាទប្រិយមិត្តទីមេត្រីព្រះពុទ្ធសាសនានៅក្នុងតម្រានៃគម្ពីរបត្រៃបៃតងបានចារថាសត្វលោកនឹងពេលដែលមានរូបកើតមកនឹងមានជីវិតនឹងគឺមានទុក្ខជាកម្មជាប់ជាមួយនឹងប្រាណមកបាទនៅពេលនេះដែរខ្ញុំចង់ឲ្យលោកភួងសារ៉ាត់ជួយលើកឡើងតកតងទៅនឹងច្បាប់សច្ចធម៌វិញថាតើមានជីវិតមានទុក្ខមានអត្ថន័យបែបណាវិញដែរបាទបាទដើម្បីបញ្ជាក់អំពីសំណួរនេះឲ្យកាន់តែច្បាស់ទៅកាន់ជនរួមជាតិជាដំបូងខ្ញុំគួរតែចែករំលែកអ្វីដែលជាខ្លឹមសារនៃសំណួរហ្នឹងឲ្យបានច្បាស់ជាពីរផ្នែកផ្នែកទី1ដែលយើងហៅថាជីវិតផ្នែកទី2ហៅនៅអង្គកាយអញ្ចឹងធាតុអង្គកាយនេះបើនិយាយពីកាយនេះគេហៅថាអវយវៈទាំងអស់ហ្នឹងវាមានដងខ្លួនវាមានអវយវៈវាមានក្បាលដែលគេហៅថាជាកាយហ្នឹងវាជាសម្បករបស់ព្រលឹងឯងនៅក្នុងសច្ចធម៌វាជាសម្បករបស់ព្រលឹងទេមានន័យថាវាជាឧបករណ៍របស់ព្រលឹងទេហេតុនេះបានយើងថាអញ្ចឹងដោយសារតែអង្គកាយនឹងវាអត់ដឹងទេដៃវាមិនស្គាល់ថាដៃទេភ្នែកចមោះត្រចៀកអ្វីអ្វីដែលហៅថាកាយទាំងអស់នឹងវាគ្រាន់តែជាសម្បកទេវាមិនដឹងខ្លួនវាជាអ្វីទេកាលបើតាមសច្ចធម៌អ្វីដែលដឹងនោះគឺព្រលឹងមនុស្សអញ្ចឹងនៅច្បាប់សច្ចធម៌ហៅព្រលឹងគ្រប់គ្រងកាយព្រលឹងទេដែលដឹងអំពីការស្រេកការឃ្លានការលំបាកការសនុកការល្វីងជូរចត់ប្រៃអីហ្នឹងគឺថាព្រលឹងជាអ្នកដឹងអញ្ចឹងផ្ដើមចេញពីគេហៅថាជីវិតយើងនឹងពាក្យថាជីវិតមួយម៉ាត់ហ្នឹងវាមិនមែននិយាយទាំងពីរទេជីវិតហ្នឹងគេសំដៅអំពីព្រលឹងរបស់យើងដែលរួចចាក់ផុតពីទុក្ខតែសប្តាហ៍ថ្ងៃហ្នឹងដែលយើងពិបាកចិត្តដែលយើងហៅថាពិបាកចិត្តបាក់ចិត្តតាមពិតព្រលឹងយើងទេព្រលឹងរបស់យើងយល់ខុសអំពីច្បាប់សច្ចៈទៅធ្វើឲ្យព្រលឹងរបស់យើងធ្លាក់ទៅក្នុងតណ្ហាមួយដែលយើងហៅការលំបាកពេលដែលយើងស្រេកឃ្លានហ្នឹងវាមិនមែនជាកាយទៅវិញអ្នកស្រេកទេព្រលឹងទេវិញអ្នកដឹងថាស្រេកដឹងថាឃ្លានហ្នឹងដើម្បីយកមកគប់គងអ្វីដែលជាតម្រូវការរបស់កាយតែឯកាយវាអត់ដឹងទេអញ្ចឹងហើយបានជាសប្តាហ៍ថ្ងៃហ្នឹងការយល់ទាំងពីរហ្នឹងផ្ដើមចេញពីថាមានរូបមានទុក្ខណាមានរូបមានទុក្ខរូបហ្នឹងគេមិនសំដៅអំពីរូបកាយទេកាយនេះវាមិនចេះបបាក់អីវាទេពីព្រោះវាជារបស់អត់ដឹងអីទេណាតែព្រលឹងនេះអ្នកដឹងហើយព្រលឹងយើងនេះដែលជាប់ជាប់សម្បត្តិសច្ចៈយល់និយាយថាយើងគ្រាន់តែសោយពិផលសោយពិផលទាំងអស់ហើយយើងຕົកពួយទៅអ្វីអ្វីដែលកើតលើភពផែនដីនឹងតែព្រលឹងរបស់យើងនេះបានប្រាក់ចាក់ចេញពីសម្បត្តិសច្ចៈទៅបែរជាយល់ថារបស់របរទាំងអស់នឹងជាកម្មសិទ្ធិនៅពេលដែលយើងយល់ថាជាកម្មសិទ្ធិជារបស់ខ្លួននឹងពេលនឹងជាប់ជាពាក់ជាប់ជាពាក់នឹងផ្ទះជាប់ជាពាក់នឹងចំការពាក់ពណ៌ជាប់ជាពាក់នឹងរបស់របរផ្សេងៗនៅលើភពផែនដីនឹងវាកើតទៅជាសក្តីភ័យខ្លាចបាត់ខ្លាចគេលួចខ្លាចគេដដើមណាខ្លាចអត់អញ្ចឹងទៅអញ្ចឹងដែលប្រពន្ធលោកសំដាយមានរូបមានទុកនឹងរូបប៉ាំងនឹងនិយាយអំពីការជាប់ជាពាក់ខាងក្នុងព្រលឹងទេខ្លាចដូចខ្ញុំនិយាយវិញអញ្ចឹងការជាប់ជាពាក់ខាងក្នុងនឹងនាំឲ្យយើងកើតសេចក្តីភ័យខ្លាចណាអាសេចក្តីខ្លាចសេចក្តីខ្វល់ខ្វាយទាំងអស់នឹងការសេចក្តីទុកអញ្ចឹងអ្វីដែលប្រពន្ធលោកសំដាយគឺលោកសំដាយពីខាងក្នុងទេនិយាយពីខាងក្នុងទេនៅពេលដែលជនរួមជាតិយកទៅបកស្រាយខាងក្រៅអានឹងហើយជាការយល់ខុសការយកខុសពីខ្លឹមសារដើមរបស់ពុទ្ធទេបាទបាទលោកស្រាត់ជួយលើកឧទាហរណ៍បង្ហាញឲ្យកាន់តែច្បាស់បន្តិចមកថាប្របាក់ខាងក្នុងហ្នឹងប្របាក់ដោយរបៀបណាឧទាហរណ៍មួយពីរមកពេលដែលយើងចាប់ដើមប្រកាន់ខ្លួនថាជារបស់យើងណាសច្ចៈលោកថាខ្លួនមិនមែនជាខ្លួនទេជាដំបូងឡើយគឺពុទ្ធលោកបានអះអាងមុនគេថាខ្លួនលោកមិនមែនជារបស់លោកទេជីវិតរបស់លោកក៏មិនមែនជារបស់លោកដែរអញ្ចឹងផ្ដើមចេញពីលោកស្គាល់ពីសច្ចៈទៅលោកយកសច្ចៈយកមកលៀបមកបង្ហាញមុនគេថាជីវិតគាត់មិនមែនជារបស់គាត់ទេអញ្ចឹងផ្ដើមចេញពីជីវិតគាត់មិនមែនជារបស់គាត់នឹងហើយបានជាគាត់អត់មានបន្ទុកឬមានបញ្ហាទាំងអស់មានតែគាត់ឈ្នះរាល់បញ្ហាការចោទជាពាក់ការដដើមយកឈ្នះចាញ់ទៅលើរបស់ទ្របទៅលើភពផែនដីហ្នឹងអញ្ចឹងហើយបានខ្ញុំគិតថាពុទ្ធអាចទៅរកសេចក្តីសុខបាននៅពេលដែលគាត់ឈ្នះដោយឡែកបើយើងសប្តាហ៍ថ្ងៃនេះយើងទុកទុកដោយសារអីសប្តាហ៍ថ្ងៃទី1យើងទុកពីខ្លួនយើងនេះដែលយើងថាជារបស់ខ្លួនយើងយើងភ័យខ្លាចឈឺណាយើងភ័យខ្លាចអត់អីហូបយើងភ័យខ្លាច
cài bỏ dưới nâng cái hai thà lũng bạc nâng khăn ông bẹp bọn đến nâng ca hộp chọc ca sản nạn nâng ca pra xâm rẹp xem xe nâng cứ thang mùi thang ngay bạc tế lãng cứ khó vò khó vò khó lạch rộng ấy từ tu tiên bản bàn khó vò khó lạch cái hai thà khó vò khó lạch cro khó lạch lũng bạc khó lạch chư nâng bê nà mối nâng đời xa sẽ đây phê khó lạch ở đăng thà dô thà là bỏ nâng chìa là bỏ phong luôn chỉ cảm sự bọc luôn để cho nên luôn từ từ kết luôn từ từ bị chà nát luôn từ từ prang prai rốt đang bay cúp cung đang bay tốc đạo ở phía sầm bô từ lừa vây để chỉ từ rời cang rùa cài nè chẳng những cái thang sự đây tốc đường hai đá mình che đi xuống thế hai cô mình biến đan cầm nọt đá cứ thang tốc chia đỏ ra tốc căn từ ngôn từ ngôn từ ngôn từ bàn tay ti mình chấp ở vây để chỉ cả tốc là bọc quát khoai khoai bẹ pon nâng là bọc thành ọt nâng ti mình chấp nên chỉ vượt bọc quát có tập lọt từ vĩnh bây để dừng bay cho bình lưng chạy bị cài tới đây dừng hạ thật sập nứng rút cài bị mò về đấy từ bên đây ai bình lưng bò dừng là cái nông sơn nhà cài nấy vì từ sơn nhà cài vĩnh chẳng mang trong cơ tha là tập phò chừng coi ở vây để dừng không bỏ mô đã chừng rút pun từ chia tọa sầm bát đại dừng hạ thật chỉ cầm một sớt nữa thì bị chớp dừng ở đây rồi từ từ là bò này lướt hành đấy vì này lướt hành đây từ đại chẳng ở vây để dừng túc nứng túc nước nông bình lưng bò dừng cứ ca cho chạy bẹ ca chưa không được ai bà lục tay miền cạn bọ sài nước nông sản tập phật sát na bạn thật sự thà miền rục miền rộ rộ nó trong tầm đại từ lời rục cài nâng hơi hay thầm đa mà nữa ta cài màu hơi trời đầm trời cá cứ hà hộp chọc hay giải dương trời cá hà hộp chọc đầm bay bầm pin rục riêng cài với mình trời mình vì papi tập đo là chỉ vật sạch đầm bay dương do rục chiết thầm chiết sạch đây rục chiết đây nó do một bầm pin đầm trời cá bị chạm thằng ngày nhưng à cá đại từ tầm lập cái đầm bay rục luôn ấy nó ngày nó cái hai tham miền cá miền pì nâng hay ở vây đại lục này dễ đôi chi mình hạ bên đôi chi ở xì xài cái này. Bạn, anh đang chỉ riêng mỗi riêng chút nông chiết chút bài na bị muôn máu, chút tao là việc na riêng bài là việc na từ tua ban chấm nét đăng tao là việc má nhưng mà đăng tề. Bạn đang nhâm sông dốc sạch chạ li tận đang tha được nông sản sạch chạ lục và cá ở vây muôn máu, bẹp pon năng chỉ vật mà nấu, bẹp pon năng sắn, bẹp pon năng đầm nam lục chiết xây xây đang ở năng đam lai cứ bỏ tiền năng thom đá lục và cá máu thở cúp cung. À vậy để bậc cao mà thập cục cung ấy bởi mình cục cung vì ở tại mình đi rồi là phía bàn tê chẳng phải đam trên cao bậc cao cục cung ở mình đi rồi là phía nâng ấy đại lục chạy thả cục tiền ở vậy để mưa khơi nhỉ mưa khơi đừng phải nhỉ tiền rút cai mà nu tiền rút cái chiết tiền sắt tiền ấy tiền ở nâng cứ lúc thả nâng mau bị đầy hay tập lọc bên từ chuyện đầy chẳng được không sao sẽ chạy lúc ở bàn cất thả ông miền ông pư khóc đứa gồm pư tô na mũi ấy vì bố vì sai khó vì tập lọc mau bị đầy vì tập bị đầy vì cao mau bị đầy vì tập bị đầy vì ở miền tô hề đầy vì là đầy là đá đấy còn là sai khó cái bổng plain rupi vì ở miền vì vót á cái hai thà vót đạ là bảo phía nè đam trên bị cọ xoài mũi chân đạ chỗ đấy vì trên chỉ đam xoài vì trên chỉ mệt trên chỉ thiền chỉ lập chỉ trùi hai vì cá trên chỉ plai bây giờ dương hộp tới plai nút với tay chỉ lấy mũi với tay chỉ đầy về đã không biết cái chân này dương cho tôi thử ốc đi cho tôi thử xảy tới về bị bục phôi tới vì tôi chết đầy vậy để cho nên vì ở miền miền tô hề này chỉ vất cứ nơi khăn ông này nơi khăn ông thoa này nơi thoa hoặc là thoa này chỉ vất à dương bờ lúc đặt chỉ vất dương mau nơi lớp phục hành đây từ tu phò ở đây đã bị lấy đứng hay dương từ lập từ vinh từ tàng cho bạn đang việc miền tô hề chẳng á chẳng ở đây dương dương từ chơi cái này thằng năng tích thằng tha cái này dương hộp bị sạt tray dương hộp bị bộ phê trái tất sát đôi tất trái cái đôi nè mòn đôi chú cái đôi ở đây để chương dùng mà bỏ được phục thì ở nắng chế chấp bắp sẽ chạy thoa lúc trâu trung lãng thả là bỏ nó bị mau bị đầy đầy hai vì chân chỉ rút mòn cái nào vì chân màu tam dạng mòn cái hai mòn màu tam dạng chú cái hai chú nè màu tam dạng trái cái hai trái anh ấy cứ chỉ phải nhận mỗi sầm coi đằng cà prà prà chẳng còn là lúc đã chấp bắp thả chương hậu bị phá tại tục bụi đầm bay ở phía và to bụi trái vì tại chỉ trái tiết bụi mòn vì tới chỉ mòn tiết bụi chủ vì tới chỉ chủ tiết bụi tia vì tới chỉ tia tiết đam bay ở phò nâng vì bằng cá ở cá hơn tay tràn tới tràn tới đam bay cúp cung ở vây để chỉ tầm rời cá rồi bỏ on cài vì buộc cài từ on nâng việc đăng này nét đại đăng cứ khang một lần và chừng tê đại đăng thà vì kho được trở không nét đại đăng thà kho được trở chắc hai ban chia một lần bao dương được p đại lúc còn đạo dương sai phò bị tục bôi chứ nè và cài phò tam bôi dương mấy đôi chầm dây mình chắc bàn tay một lần mình nút vì bay trên vì sạch chạm máu vô thà là bỏ tiền on nắng cứ vô một thôi chỉ cầm sách đó p cầm sách mình nút chặt đam bạc bạc nè bài bạc nghĩa lấy một trong nghĩa lên bầm ra nghĩa từ bên mặt đòi phía tạc đòi bê ta cả ngay chặt đám bầm ra mà hay chạy ta sẽ đầy lục luôn bì phía ca trọ cho bẹn nâng ạ ta đám dụng mà chênh riêng riêng luôn nâng đại thua ơi mà nút chiên đá rau ca bầm phàng vì mẹn hô bì phô tục bùi chứ từ sập tháng ngay cứ tha tờ bầm bùl bùi tha sợi với tờ bầm bùl sợi
นะบุษธาสวายตัวผมปลสวายบุษธาม้อนตัวผมปลม้อนผมปลมูลให้ผมปลได้ซาใต้วิมันแม่นดมนาแต่ตามทอมเจี๊ยดได้จังปีจุ่มในจังปีใส่ใส่แดบกุดกงบำราวบำเวนั่นคือท่าปราจีปองคอมดมน้ำมาวิลุดล้อมมาท่าใบคายตัวบูนคายได้ก็ปองคอมตามมาคายเอาเชิงพลายแต่มาดองบุษธาสวายดับปรามไงไอ้ตั้งมาสอดดับไงไอ้ตั้งท่าประกาศพอบ้างคือท่ามาเพลย์นั่นคือท่าประปันกองใดซ้อนหลังเงยหลังประปันกองใดเฮ้ยเนี่ยประคอมกันนะประคอมกอดประปูกอดไอ้ปลาและขณะปัจจัยกติได้บรรลุบันชนัยหลังนั้นดำไปบังเป็นมหิจตานึกในจังบาลดอระฮาบอกลู่นั้นบานเธอเอาอติปูหลักกระนั้นตื่นผมพลาดอย่างไว้ได้จีสกปรกนะสกปรกหลักกายกระดอยสกปรกในท่าชีวิตการุณาหนึ่งไงจังให้บานยังกระทาเอาไว้ได้พระจะเจนปีสัญจะทวันวิจิตជាមីគីដែលនាំឲ្យយើងទុកនាំឲ្យយើងមានទុះដោយពពុតលោកនិយាយតែខ្លីឯងពពុតលោកសំដែងថាសេចក្តីទុកកើតមកពីអវិជ្ជាអវិជ្ជាប្រែមកថាយើងអត់ស្គាល់អំពីច្បាប់សច្ចៈបាទហ្នឹងឯងលោកស្រាប់នៅពេលដែលកាយយើងមានជំងឺហ្នឹងអានោះជាទុកបាទអញ្ចឹងអានោះជាទុកក្នុងរឿងជាទុកខាងផ្លូវរាងកាយឬក៏ទុកខាងផ្លូវព្រលឹងដែលលោកនិយាយថាខាងក្នុងហ្នឹងព្រលឹងទេដែលដឹងថាឈឺដឹងស្រេកដឹងសំណុកដឹងលំបាកដឹងក្តៅដឹងត្រជាក់ហ្នឹងព្រលឹងទេមិនមែនកាយទេក៏ប៉ុន្តែព្រលឹងវាស្ថិតនៅគ្រប់ដំដប់លើកាយណាតែពេលតែព្រលឹងឈឺវាមិនមែនកាយអ្នកឈឺទេព្រលឹងអ្នកឈឺអស់មកខ្ញុំក្តិចដៃមួយប៉ាត់ចឹងយើងថាដៃឈឺតែពិតដៃវាអត់ឈឺទេព្រលឹងដែលវាស្រូបទៅលើកាយនឹងវាឈឺលោកមានដំណាស់ដំណាមត្រង់ណាដែលថាព្រលឹងជាអ្នកឈឺឯកាយមិនមែនអ្នកឈឺឥឡូវនេះហើយជាពិសោមួយពិសោមើលពេលដែលមនុស្សមួយដែលព្រលឹងចេញណាយើងហៅព្រលឹងចេញទៅនឹងនៅសល់តែសបកនេះហើយស្លាប់នោះណាស្លាប់នៅសល់រូបកាយនេះសល់រូបកាយដែលជាវានឹងសំណុំទាំងអស់ឯណាយើងបោចសក់គាត់ចេញពីក្បាលក៏គាត់អត់ឈឺយើងកាប់ដៃគាត់មួយចេញក៏អត់ឈឺយើងយកគាត់ទៅដុតក៏គាត់អត់ឈឺហើយសំគាល់ថាបើសិនជាកាយឈឺនៅពេលណានៅពេលដែលព្រលឹងនៅទេតែព្រលឹងចេញទៅកាយនឹងវាជាសម្បកវាអត់ដឹងទេទោះបីយើងយកទៅដុតយកទៅកាប់យកទៅគាស់យកទៅអីទៅដោយគឺវាអត់ចេះស្រេកចេះចុកចាប់ដែលឈឺទេបាទចុះទស្សនៈមួយទៀតនៅក្នុងពុទ្ធសាសនាដែរថាមានរូបមានទុកនឹងទុកនឹងគឺតដំណោពូចតាំងចិត្តមុនមកមិនអានឹងការអ្នកអះអាងនឹងខ្ញុំមិនដឹងថាអះអាងគាត់ចូលផុសតាមតរណាឯកសារយ៉ាងណាខ្លឹមសាររូបមន្តបែបណានឹងគាត់ជាការអះអាងរបស់គាត់ទេប៉ុន្តែបើយើងចង់ឲ្យឃ្លាច្បាស់ប៉ុន្តែនៅក្នុងបត្រៃវេដកគេទៅសេអញ្ចឹងបាទបត្រៃវេដកមានរូបមានទុកខ្ញុំទទួលស្គាល់ក៏ប៉ុន្តែលោកមិនមែននិយាយក្នុងន័យដូចតែយើងសន្មតយល់ខាងក្រៅទេដូចខ្ញុំនិយាយអញ្ចឹងថាមានរូបមានទុកមិនសំដៅពីរូបខែខាងក្រៅនឹងទេគឺព្រលឹងយើងជាប់ជាពាក់ទេនៅក្នុងស្បោសច្ចៈព្រលឹងអត់មានជាប់ព្រលឹងហ្នឹងវាគ្រប់គ្រងរូបកាយវាគ្រប់គ្រងរូបកាយធម្មតាទេគ្រប់គ្រងរូបកាយវាមានតែពាក្យថាគ្រប់គ្រងរូបកាយវាន័យថាអ្វីដែលជាតម្រូវការរបស់កាយព្រលឹងត្រូវការរកមែនទេព្រលឹងវាត្រូវការរកមកគ្រប់គ្រងដើម្បីជាបំពេញសេចក្តីត្រូវការឯកាយក៏ប៉ុន្តែកាយនេះវាអត់ដឹងទេវាអត់ដឹងថាវាត្រូវរកណាឯតណាវាគ្រាន់តែជាសបទេណាវាប្រៀបដូចជាយើងបើកឡានមួយយើងយកឡានមួយមកប្រើពេលដែលយើងបើកឡានពេលដែលយើងបើកទៅកិនថ្មឬដីគោលវាធ្លាកង់ពេលដែលធ្លាកង់យើងត្រូវទៅយកទៅប៉ះមកណែទើបកង់ឡានហ្នឹងយើងប្រើវាជាប្រយោជន៍ទៀតដូចកាយយើងអញ្ចឹងកាយព្រលឹងវាគ្រប់គ្រងនៅពេលដែលកាយវាត្រូវការអាហារព្រលឹងវាត្រូវទៅរកអាហារដើម្បីគ្រប់គ្រងកាយមែនណែប៉ុន្តែការទៅរកគ្រប់គ្រងរបស់កាយរបស់យើងហ្នឹងគេគ្រាន់តែឲ្យច្បាស់សច្ចៈគ្រាន់តែខាងរបស់ទាំងអស់មិនមែនជាកម្មសិទ្ធិផងយើងទេរួមទាំងរូបកាយហ្នឹងក៏មិនជារបស់ផងយើងដែរឃើញទេអើនឹងហើយគ្រាន់តែយើងសោយផលទេគ្រាន់តែយើងសោយផលពីអ្វីៗដែលមាននៅលើលោកហ្នឹងទៅតាមគោលការណ៍នៃច្បាប់សេដ្ឋកិច្ចធម៌លោកចែងតែថាហូបពីផលទុកពូជទេក៏ប៉ុន្តែផ្ដើមចេញពីចំណុចហ្នឹងមនុស្សហ្នឹងបានបែកចេញពីសច្ចៈទៅហ្នឹងបែកជាយល់ឃើញថាអារបស់របរទាំងអស់ហ្នឹងយល់ថាជាកម្មសិទ្ធិនេះដូចជាបាត់ដើមគេឲ្យយើងប្រើប្រាស់នេះបំពេញតម្រូវការនេះដោយគេសន្មតគេសន្មតថាអានេះគេសម្គាល់ថារបស់អ្នកឯងប្រើប្រាស់អានោះគេសម្គាល់ថារបស់អ្នកឯងប្រើប្រាស់ចឹងពាក់ព័ន្ធនឹងដីពាក់ព័ន្ធនឹងទឹកពាក់ព័ន្ធនឹងម៉ូតូពាក់ព័ន្ធឡានគេគាត់សម្គាល់ទេសម្គាល់ថាអ្នកឯងជាកម្មសិទ្ធិប្រើប្រាស់ក៏ប៉ុន្តែសច្ចៈវាមិនមែនជាកម្មសិទ្ធិទេនៅពេលមនុស្សអានភ័ន្ធច្រឡំឡើងទៅបែរជាយល់ថារបស់នឹងជាកម្មសិទ្ធិជាប់ជាពាក់ជាប់ជាពាក់ថាជារបស់ខ្លួនណាពាក្យថាយល់ជារបស់ខ្លួនហើយគឺមិនឲ្យណាប៉ះទេមិនឲ្យណាយកមិនឲ្យណាពណ៌ទេមិនឲ្យណាយកប្រើប្រាស់ទេតើតែមានការអនុញ្ញាតឬក៏អីសិនចឹងណាអញ្ចឹងអាការយល់បែបនឹងហើយអាការយល់ខុសបែបនឹងហើយវាជាតនកម្មវាជាការបំផ្លាញខ្លឹមសារជីវិតនេះអាខ្លឹមសារនៃការរស់នៅនេះក៏ដូចជាការបំផ្លាញទៅនឹងអតិតភាពជាក់ស្ដែងនៅក្នុងធម្មជាតិផងដែរពាក់ព័ន្ធនឹងដំណាំដើមឈើគ្រប់កជាតិគ្រប់បែបយ៉ាងពាក់ព័ន្ធនឹងត្រីសាច់ពាក់ព័ន្ធនឹងជ្រូកមាន់ទាជ្រូកគោកង្កែបអីទាំងអស់ហ្នឹងវា
vì phải đam chính vì bản lưng này ca yêu khó nó vì tay bồng phàn vì tay tận đá hơn cái này nó bây giờ đá mà nó chập đam bồng phàn nhỉ vì phụ trong chiến này trong tranh mà nó phụ cuột cái này nó là trong chiến này trong tranh vì tay bồng phàn nhỉ và lên cơ thế này chúng ta nên thà miền ruộng miền tục nó cứ tiện tôn từ năng ca chọn chấm pẹ không phơi cũng được ba phơi ba phơi đôi chỉ ca bậc can ca chập do rồi bỏ hỏi với mui đôi chỉ một thôi chỉ cầm sợi bao nhiêu rồi mình ca chỉ chập với chừng ta ba តោះទៅទៀតនេះលោកពងសរ៉ាត់សម្រាប់ការបកស្រាយកន្លងមកដែលថាមានជីវិតមានទុក្ខនឹងថាតាមានផលប៉ះពាល់អ្វីខ្លះដែរបើតាមលោកយល់ពីនៃសច្ចៈច្បាស់ហើយនឹងថាអញ្ចឹងសង្គមមនុស្សដែលបានយល់ជ្រាបតាមរយៈការបកស្រាយរបស់អ្នកខាងសាសនាពីមុនមកថាមានជីវិតមានរូបមានទុក្ខអីនោះបាទកាលណាយើងបកស្រាយថាជីវិតមានរូបមានទុក្ខនឹងគឺថាបកស្រាយក្នុងន័យដែលខុសពីសច្ចៈនឹងវាគឺជាការបំផ្លាញសង្គមហើយទីមួយគឺបំផ្លាញខ្លឹមសាររបស់ព្រះពុទ្ធទីពីរគឺបំផ្លាញគេហៅថាជីវខ្លឹមសារជីវិតរបស់នៅលើភពផែនដីយើងគិតថាមានរូបមានទុក្ខពេលដែលមនុស្សចាប់បដិសន្ធិលើភពផែនដីមកដែលគេហៅថាជាមនុស្សហ្នឹងណាក៏ដើមចេញពីកាយមានព្រលឹងអីចឹងទៅហើយតាមពិតមនុស្សកើតមកវាត្រូវទទួលនៅសេរីល្អទេសេរីល្អនៃធម្មជាតិធម៌នេះលោកបង្កើតមានផែនដីណានៅក្នុងដីនឹងមានផែនដីវាមានដំណាំដាំដុះគ្រប់ប្រភេទដែលគ្មានអ្នកប្រាជ្ញណាយល់បានផងគ្មានអ្នកប្រាជ្ញណាយល់បានផងគ្រាន់តែរុក្ខជាតិហ្នឹងគឺថារាប់កោតរាប់ម៉ឺនរុក្ខជាតិគ្រាន់តែពីដំណាំហូបចុកហ្នឹងក៏រាប់ម៉ឺនរាប់កោតដែរដំណាំហ្នឹងដែរសំបីតែដំណាំផ្លែឈើហ្នឹងក៏រាប់ម៉ឺនរាប់សែនរាប់លានផ្លែឈើហ្នឹងដែរផ្ការុក្ខគ្រាន់តែផ្នែករុក្ខជាតិយើងរៀបរាប់អស់ផងមហាសាលនៅលើភពផែនដីហ្នឹងដែលយើងមិនអាចគណនាអស់ហើយហើយមហាសាលបែបហ្នឹងហើយវាជាគេហៅថាជាគុណធម៌វាជាតម្លៃមហាសាលមួយដែលគ្មានអ្នកប្រាជ្ញណាយល់បានណាអញ្ចឹងមនុស្សកើតមកត្រូវទទួលសោយផលអាហ្នឹងឃើញទទួលសោយផលអាហ្នឹងពាក់ព័ន្ធត្រីវិញត្រីទឹកសាបទឹកប្រៃគាត់ថាទឹកសាបហ្នឹងយើងរាប់អត់អស់ផងគ្រប់ច្រកលហកត្រីរាប់ម៉ឺនរាប់កោតប្រភេទដែលគ្មានអ្នកប្រាជ្ញណាយល់បានដែរឃើញយល់បានដែរវាអញ្ចឹងយើងជាកើតមកយើងត្រូវសោយផលវាវាសុទ្ធតែជារឿងការអស់ចាហើយសុទ្ធតែជារឿងហៅថាទឹកបើយើងនិយាយរបស់វិញរបស់ទឹកបាទពីព្រោះមនុស្សអ្នកប្រាជ្ញទៅបកើតមនុស្សណាទៅយល់កើតគ្រាន់តែយើងហូបវិផលទុកពូចតាហើយវាបកើតផលដោយស្វ័យប្រវត្តិទៅតាមគុណធម៌ទៅតាមសច្ចធម៌ដែលត្រូវទ្រង់វាមកឃើញអញ្ចឹងរឿងអីដែលជីវិតជាទុកជីវិតកើតមកវាត្រូវតែសោយផលវាត្រូវតែមានសេចក្តីរុងរឿងវាត្រូវតែយើងមានសេចក្តីសុខដូចជាប្រពន្ធលោកសំដែងអញ្ចឹងវារឿងអីដែលយើងត្រូវទុកលុត្រាដែលយើងកើតមកអត់មានអីស៊ីសោះហើយយើងត្រូវខិតខំបកើតរបស់នឹងឲ្យមានអាហ្នឹងបានវាជាទុកខំប្រឹងគិតខំប្រឹងគូបើមិនគិតគូទេបើមិនប្រឹងទេវាអត់មានអីហូបប៉ានេះมันបានកើតមកมันបានគិតអីសោះកើតមកមានរបស់ហូបហ្មងហើយកើតជាទុករឿងអីយើងចង់សួរចែទៅវិញទៅជួយបងលោកសារ៉ាបច្ចុប្បន្នឃើញមនុស្សมันខំប្រឹងទៅចិញ្ចឹមសត្វអីខំប្រឹងទៅធ្វើស្រែចម្ការដើម្បីចិញ្ចឹមជីវិតហ្នឹងអាហ្នឹងវាជាកាតព្វកិច្ចមនុស្សត្រូវមានមុខងារនិងតួនាទីគេថាមុខងារឬតួនាទីហ្នឹងភ្ជាប់ជាមួយនឹងមុខងារហ្នឹងត្រូវយកមុខងារទៅបំពេញកាតព្វកិច្ចចំពោះនេះទៅវិញទៅមកប៉ុន្តែការបំពេញនេះទៅវិញទៅមកហ្នឹងដោយសេចក្តីស្រឡាញ់ដោយសេចក្តីល្អហ្នឹងមិនមែនដោយការចង់ឈ្នះចង់ចាញ់ទេណាហើយក៏មិនមែនដោយការកឹបកេងប្រវាញ់គ្នាដែរណាប៉ុន្តែយើងមើលសត្វធម៌ជាក់ស្ដែងហ្នឹងសប្ដងតើវាដូចនឹងសច្ចធម៌ចាញ់ទេមនុស្សវាត្រូវមានកាតព្វកិច្ចបំពេញតម្រូវការនេះទៅវិញទៅមកដោយសេចក្តីមេត្តាករណាចំពោះគ្នាដោយសេចក្តីស្រឡាញ់ដោយសេចក្តីស្មោះត្រង់ណាដោយសេចក្តីល្អជាមួយគ្នាមិនមែនការបំពេញទៅវិញទៅមកដោយការចង់ឈ្នះចង់ចាញ់ទេយើងមើលទស្សនវិជ្ជាសង្គមសប្ដងការបំពេញឲ្យគ្នាទៅវិញទៅមកចង់ឈ្នះការបំពេញនេះទៅវិញមកចង់កេងយកផលចំណេញណាការបំពេញនេះទៅវិញមកដោយភូតភរកុហកគ្នាណាបោកបញ្ឆោតគ្នាអញ្ចឹងវាយើងគេយករូបមន្តមកប្រើដែរប៉ុន្តែវាអត់អនុវត្តតាមខ្លឹមសារវាផ្ទុយពីខ្លឹមសារសច្ចៈអញ្ចឹងហើយជីវិតមនុស្សកើតមកចាប់ដើមមានការភ័យខ្លាចនេះទៅពេលទោសនៃការដែលយើងមិនគោរពទៅស្វាសច្ចៈឃើញទោសហ៎ទោសយ៉ាងម៉េចមនុស្សលែងទុកចិត្តគ្នាមនុស្សលែងគេមានជំនឿលើគ្នាគេហៅថាលែងមានជំនឿលែងមានគេហៅថារងការរំពឹងទុកលែងមានសេចក្តីសង្ឃឹមចំពោះគ្នាទៅវិញទៅមកហើយឃើញទេអញ្ចឹងមនុស្សសង្ឃឹមទៅលើអីទៅលើទ្រព្យសម្បត្តិដូចជាលុយដូចជាតបមាសពេជ្រអីចឹងទៅណាយើងរៀបចំសម្គាល់ថាជារបស់ដែលអាចប្រើប្រាស់នៅក្នុងប្រស័យតាក់ទងក្នុងសង្គមហ្នឹងពាក់តាមរយៈការទិញដូរលក់ចេញហ្នឹងដោះដូរនេះហ្នឹងតាមរយៈលុយហ្នឹងអញ្ចឹងមនុស្សចាប់បានបាយចេញពីអាហ្នឹងមកទុកចិត្តលើទ្រព្យសម្បត្តិនេះដល់ពេលទុកចិត្តទ្រព្យសម្បត្តិវាខ្លាយទៅជាចង្វាយលើមនុស្សទៅជាឧបករណ៍វិញពីព្រោះមនុស្សទុកចិត្តលើទ្រព្យសម្បត្តិមិនទុកទ្រព្យសម្បត្តិជា
chỉ bệnh là bọn mình nuôi tôi sẽ bán cái chi thợ cai chi cho bài bọn mình nuôi nhé vì phụ mình nuôi cho mà ti păng lừa nương ấy chẳng ấy chẳng mình nuôi tới chỉ bắt bong đầm lại luôn này lại thế thì hai mình nuôi bắt bong đầm lại luôn trong tha đam bay để lôi cá mình nuôi ai đừng có họ cái này ở chư cháp ấy đấy bọc prạ này ở chư cháp á để sao tập prạ nữa thế tại sao tập prạ nó khởi bong ôn chư luôn này chứ là nó còn chỉ tục đây sao tục tục nữa tốt nơi các cái mà bị ca vô khóc trên bị pháp sẽ chặn nặng chẳng này đại vô tha chỉ vớt cứ chỉ tốt nắng biết đây tha cầm bông tại vô khóc hay để chấm chân vậy tha cứ chỉ ca vô khóc hay bị bố chỉ vớt mình men ca mà chỉ tốt đi à tốt cứ ca mà bị ca vô khóc thì vùng với chỉ bị sạch chặn đấy là bị tốt nó thấy nhé mình men ca mà chỉ chỉ vớt mình lúc phục hành đấy để từ tu sau pho là vay vay lúc phục hành đấy đó vì từ chỉ tốt thì bạn lúc sát rồi mua cái vô tha chỉ vớt cứ chỉ tốt đời xa để bắt chặt bón dừng khơi mình được lục nâng biên ca bậc căn ca lục luôn ca ấy ở bên xây xây để trả trả pi sạch trả thon ấy từ biên chỉ vật miền tốt chắc ban kia này dễ bị riêng đăng rứa chế cái phở clear mũi tha to su đam bay chỉ vật clear mũi cái này dễ đó tại sao mà nuôi bị lệ trên bị sạch trả nâng hai pi mi kia trời nâng hai vì tới không plug cái hai áo vị trí cái plug vùng ven ắt score ca bớt ắt score ca bớt ắt score chấm nó chặt đam mình cố đang đi chỉ vật á chẳng hạn tục này tục nó cứ tham ven bón cứ ắt score plug đà cứ ta ta cứ thả ngực chân tới vì mình đang ăn na quạt min vì mình đang ăn na cả bát mình đang thả na cho mình đang ăn na bát thái mình đang ăn na sài phượng mình đang ăn na tất cả đá chơi từ riêng bát tất cả đá là liệt tất cả đá sẽ dồi tới lúc bát sài phượng chọn sẽ dồi tới vì phố bên được nông phố bằng ngực muôi vì mình là phần lưng muôi sẽ bị đăng thành chỉ vật thở đa tam phần là chẳng bằng cái thà ca to su đam bay chỉ vật đứng cái to su đam bay chỉ vật biết thà chỉ vật đứng cứ chỉ cái đây ông nó cái này chỉ vật cái này dây pin chỉ vật cứ cái đây ông nó chẳng cái to su đam bay chỉ vật to su đam bay chân nè ปัญหาดับเบิลเตอร์โรสก็ได้อมนอปีผู้โกได้ในชีวิตคืออมนอปีตาชีวิตมามัดนั่นคือสไลรุ่งหรือคืออมนอการนั้นยิ่งต่อสู้ดับเบิลชีวิตคือยิ่งต่อสู้ดับเบิลมีสไลสอกอมนอในชีวิตบางอย่างมันแม้นต่อสู้ดับเบิลตกเอ้บริษัทการมันต่อสู้ดับเบิลตกแต่ได้ต่อสู้เถอะไอ้สู้รุ่งจุดรุ่งเช่นเมื่อต่อสู้ว่าไงดับเบิลมันแม้นต่อสู้ดับเบิลสไลตกเต้เบอร์ยังโยธาชีวิตจะตกยังต่อสู้ชีวิตกิจการต่อสู้ต้องต่อสู้ดับเบิลสไลตกจังยังยังกับป้องในนิจยศทั้งไงนั่งยังอัดสกอลอัดสกอลอันเปียไว้ได้จะคลำซาชีวิตจังชิมรู้นั้นสักทั้งไงยิมรู้นั้นคำพรังพิจารณานะพิจารณาเราเคยอย่าไว้ได้เข้าไว้เถิดดับเบิลแต่เราคือคลำซาเปิดดับเบิลตรงต่อชีวิตยังเอารู้จริงผิดตกคือสิ่งใดสักมันแม้นคำพรังรู้พิจารณาดับเบิลแต่เราสิ่งใดตกเต้ได้เบอร์ชุนรวมจิตโยธาชีวิตคือจิตตกอันง่ายคือสับไงชุนรวมจิตกลมปงได้บ่มพลังการยุลระบบก้นใจยืนต่างออกนี่ปีจมนอนมวยตัวจมนอนมวยดำใบดั้งอาศัยได้ตกนี่รวบโดยดมนอแต่เทียดปุ๋ยพวกนี้การมาอัดมีนปัญญาไซอัดมีนมีเกียร์ไซแต่ทุกทายนี่รู้จักพอดใจปีกายุลข้อนสอเยื่อข้องปุ๋งริยากายุลข้อนปียื่นแต่ดอกก้นยื่นแต่ดอกใจบ่อยยื่นแต่ดอกจมนอตัวนอบ่อยยื่นเทียดดิฉันอาศัยได้ตกนี่การแต่ทุนเตอร์ทุนเตอร์ทุนเตอร์ได้ยื่นโรคดมนอสลายเคยสักหายใบจะโยธาขยมปรังเราซีแต่ดาวมีเยอะมากนั่งดำใบตุกทอสบัดไอโกนบอกขยมกับมอวิตุกกับมอวิลบ้าตุกลบ้าไปเหม็นมาไปทอสบัดนั่งเองนะสิ่งใดตุกลบ้าไปการมาไปอาไปจี้ปะปนโลกสมได้ท่ามันเหม็นมาไปทอสบัดนั่งเต้ทอสบัดเลยพบพันได้เรื่องวิอัตตอนอ้อยมนุษย์ควักหันนะเบื่อตักมันมนุษย์พักตักอ้อมไหมเนี่ยหายเบื่อเสริมวิ่งเฟื่องห่อไงห่อแต่ตีซานลุ่ยเจมอ้อมไหมวิอัตตอนไอมนุษย์นะอัตบายอัตเตอร์เขาเต้ตอนนั้นเสกได้ตกมนุษย์หัวง่ายมีการมาปีอาไปชี้ได้คือการโยนข้อตีจังไห้บ้านจีเยื่อถือขนมนิ่มจุดรูปจิตต่างอ้อยเยื่อถือปีจานาเรื่องนึงไอเมนเทนนะมันเมนจีเยื่อโยนด้วยสับทั้งไงท่าอ้อตกสับทั้งไงนี่คือมาปีคาแต่ยื่อขวักการหุบจักเมนได้ในเรื่องพบพันได้แบบตอนขวักตีตอนนั้นตกหลบบ้าคือเสกได้ตกวิตเนียบอมมนุษย์การมาปีอาไปชี้ได้ให้อาไปชี้ได้จำใจมันจังอ่ะก่อนในยื่อโยธามนุษย์การมาคือตกไฮเมนกรรมจีระบอกลวนมาต่อหายยิ่งสู้ท่านเนี่ยใจใบนี้คือสมานสมรับคลำซาจีวัดโกนชายยังจะนอนกราวยะคือยังอัดบานตรุษตายมีกี่มวยดอลอ้อสำหรับกอดอามินสกัยเป็นลื้ออามินเป็นลื้อที่จ้าลูกสาวบักการมาให้เนี่ยคลั่งตอนดังเจกับหอมตอนเจยังไปจีกรรมมาเซ็ตจบจากเปย์ไอพอลนั่งให้กอดชื่อบาดได้น่ะนั่งมันตกชื่อเรื่องใดสายได้ซาดูจำเยี่ยงจังท่าการบังกอกำนาตามปุ่นนี่เวียบันซอตามเยาะท่าอปุ่มได้อาปุกมาได้นึงกันนะก็หุบเจาะกาหุบเจาะกาลุนเลยบอกว่ามันเมนติดตามคนลงในท้อนั่นนะยมสมอภัยโตได้ก็ปัตย์มันเมนจิกาไวผาได้ปัตย์จิกาเลือกบางห้างพอต่างจุนกายยิงเจียปุกมาได้นี่คือตาหุบเจาะครึ่งสมวังไว้หัวประมาณนักล่าของปลาธนามไอ้ก็หัวตะบองปะโอนสตรีข้าของปลาธนามนั่งก็หัว
ประมาณเตอร์ยึดดังท่าผลิตภัณฑ์แต่อ่อนนั้นกิจการกายชนัยเข้าไปดามในทอมเจ็ดดามให้อาจิตกีมียึดสุสกรรมแต่อ่อนนั้นให้ได้เบียกันนายยึดปราปราเทวิโจในขนมชิมในขนมสไลดีบอยเยอะนั่งให้เดินไปได้ยึดประกอบกับน้าแต่ตามฉบับสิจันต์นั่งเตอร์นั่งนี่ประกอบกับน้าปุ่ยปุ่งมนุษย์ต่อติดติดนั่งอาโกนโกนติรุโตนั่งวิการเจนปีชิมในอุปกรณ์มาได้จังไปได้ชิมมาปุ๊บได้มันล้อนี่เวียนซาดิชกีมีกูไปยังนี่เวียนเตอร์กุ้มเตอร์เลโก้นั่งโก้นั่งเวียนการชิมจุ่มงื้อเตอร์ต่อเตอร์เลโก้นั่งเตอร์เฮ้ยจังสิกได้ตกนั่งเวียนการมาปีกานั่งไอ้เวียนเหมือนแมนการมาปีกรรมโก้นั่งการมาจากกรรมในเท่ปั้นได้อากายคือเวียนตามจากกายจังไงเนี่ยปั้นได้ผลลึกนี่เนาะการมาเวียนตอนเวียนเวียนปะปอนหนังกายเด้ปะกายมีมีโรคจังไงก็ได้ผลลึกนี่เวียนมีโรคเฮ้ยอามีเมโรกเองปัจจัยผลลัพธ์นั่งการมองการงานมองสังคมการปฏิบัติมาสังคมปลายการสังคมนั่งจับตามพลุต้นในก็หอกนี่เอาเดี๋ยวตัวต้นในเขาดักนั่งน้องผลลัพธ์นั่งไปจวบแต่เราไปจวบไปเรือรุ่ยเราเรือรุ่ยพลังรู้จะตามพลายดึงเชี่ยตุ่มรอบต่อนี่แต่จังในการมองเคยแต่อ๋อเธอบอนปลายจะไปเธอบอนนี่ยังเธอคอมพลังเคยหมักปลายังโยลอยโยบายโยจังฮันในเตอร์ไปเกินไปซองไอ้ยังเตอร์อดทุกบูซวงบอนซอนในสมศักดิ์ได้สกศักดิ์ได้อปีผลลังโดนตาหรือก่อนเนี่ยบอนเนี่ยมีบอนเนี่ยนะเตปดาเนี่ยเด็กกูใบยังจังเตอร์ก็เคยตุ่มรอบใบนึงเคยตุ่มเวอร์ใบนึงก็เคยโยตุ่มเวอร์ใบนึงโยมาอ่านวัดต่อเตอร์เบี้ยมันดังท่านน่ะน้ำมุ้ยแต่เคลียร์เรื่องน้อยกว่าจะบ้าอังปีบอลนั่งไงเจ้าอาการได้ก็การเมานั่งตัวเล็กนั่งตัวอติปุระในการโยคอนั่งกอดก็ตัวหลังติดสมพิษกูส่วนกอดกอดติดติดเต๋อไงตุ๊กโตติดติดเต๋อเจ้าให้บ้านจะขยมจงดำแต่จนรวมเจียธาสับไงนี่บ่ยื่นกันเลยแต่เมื่ออังปีการโยคอนบอสังกุมเปียกบอลในการโยตุสไลปุ๊บโยตุบอกสลายแต่ประจักษ์เซบิสจักรทอนในทีมกระทาวิจิรุมหันตะวิหารเจียมแกตะจีมหันตรายมุดกูธนาคลังนะได้ขมิ้นเอาไว้จะอาจจมดูบานที่ตัวใบจีกัมพูชีเตจิปติมินทรสมบัติมหาศาลก็ได้เตจิปติไฮรสวรรณภูมิใบหน้าก็ได้ก็ทรสมบัติต่างอ่อนเหมือนอาจจะลบเลี่ยงกับห้องดอชื่อใบมีบานได้จังมิ้นตายกาโยลข้อมิ้นแต่กาโยลเตรมาจมดูฝืนตีบ้าบ้าบ้านลูกสระมิ้นเตรมาจังบ้านเลือกชื่อสมนูก็โดยจีกาพัดดอจีกับเนธาเมาปิปีการมองมีนตกลงหายเติมมนุษย์นั่งคอมปรังไฟรถมีขี้ดำไปนอตกใจหนึ่งบ่าดำกับน้าในเสจจะบังการเอาบ่บ่ตั้งอ้อมม้าเนี่ยเวียนเหมือนเป็นจิตตกเกย์ดำใจปีอติฮอธายืนในเยี่ยมปีเสร์เสร์คือมีนต่ำไหลบอกเวียนเอาไปแต่ยืนดำเต๋อโยเสร์แต่ดำวิจิตรจะพลายเสร์นะละห้องไปได้ยื่นโยละห้องตัดดามวิจัยพลายละห้องมีนิทากรุบแต่งอ๋อประกาศสตัยพิวประกาศในมุกเงี้ยนึงกระตับกระตับเบียนะจังละห้องพิคอมประกาศดามวิคอมรูดล้อเช่นเฉดดามจีสลักจีบกาจีพลายดามใบบังกาจีตำไลละห้องดามใบตำไลนึงวิตาบุ๋มปิงกระตับประกาศดอนมนุษย์ดอนสัตว์ได้จีตำไรกาเนาะเนื้อเป็นแน่ทอมจีดหน้าได้ประกาศมาหาวิมันประกาศพอลพลายแต่ตามทอมจีดดาเต้ละบอกนึงดามรูดกับจีดวิอัดตำไลเปียปอนเจจ้ะยังคอมท่าดำดำเจนำวาแต่บานพลายวิ่งเราไปยังดำได้วิ่งประกันพลายเจนั่งวิ่งบัดตำไลบ่วิ่งบัดตำไลบ่วิ่งนะแต่ขณะวิ่งบัดตำไลบ่วิ่งนั่งให้ได้ยังกระทาวิ่งอัดไปยาวยังยังทอมชีตังอ้อประกันเราไว้ไว้มาตังอ้อนั่งดูมโนได้มโนแต่ขณะยังโยตัดดำยังจังบานพลายมโนขณะพลายมโนวิ่งคอมปุ่นเนี่ยมุกงี้บ่วิ่งจีมโนคือประกันพอพลายมาบางไว้ประกันชีตไลบ่วิ่งไหมเนี่ยยังประกันชีตไลเต้ได้ยังหาตำไลนึงให้ได้ที่ได้ยังหาทาวิ่งชีคุณทอชีตำไลนึงได้มันอายประมาทมาเนี่ยจ้ามนุษย์การมาเหมือนจิตตกเลยนะมนุษย์การมาถ้ามีตำไลด้วยจะทอมันชีตด้วยเช่นใจมันเจ้ามนุษย์การมาถ้ามีตำไลให้มันทำมีตำไรในซาลบอเนี่ยตั้งปีเจตั้งปีเซอร์ตั้งปีห้องตั้งปีมันนอตั้งปีไซส์ตั้งอ่อนนั้นวิมีตำไรหุ่นตาหายเห็นไหมวิบ้านบางการจีกุนตำไรมวยหุ่นตาหายหายกุนตำไรนั้นมาบ่มราไอ้มนุษย์เทียดไอ้สู้ๆแต่มนุษย์มีตำไรก่อนหน้าเต้ให้บ้านยังทำมนุษย์จีตุกมนุษย์จีกรรมเบอร์เซนจีการมาจีกรรมยังคล่องการเถื่อไอการมาทำใบแต่ตัวตกร้ายการเถื่อไอปีพรุ่งยังการมาเอาไว้เอาไว้จุ่มวิ่งยังสับตายจะหล่อสับตาจีตำไรจะเรื่องไอ้บ้านจีเยอะแต่จีกรรมบ้านลูกสัตว์สมกัดมวยนักท่องกับปีวัตรไปดอนนักบ้านเลือกลางทางมนุษย์นักมีนกรรมจะจีรบอกล้วนหายตรีมอกดอกดูจูบจมูกนักกรรมทำไมให้น้องให้บ้านจีแกหายตัดตกนึงย่อมเยอะเหมือนดังท่าเนี่ยได้หนี้ยี่กรรมจะกรรมทำไมนั่งกรรมจะนั่งไปแต่เลือดไอ้
สำอางอย่างไม่ปออย่างไม่พลุอย่างไม่สาดบองอย่างไม่ดังรู้เชี่ยตักกรรมปีมุนเมาอย่างไม่ปีผู้ฉบับเสียจะลูกปันเจ้าไอ้ท่ามนุการเมานั่งคือถ้าการเมานั่งคืออดมินไอ้เจ็ดกรรมเต้ปีผู้ลูกตะตายทอมชิดเดือดพุ่งภายได้วิสมโบกระไกรแต่ให้การเมาในไอ้คนแต่ตัวพอลตี้คนแต่คือถ้ากรุบแต่ตามฉบับตั้งเต้ซอยปีพอลตกปูเต้วิอดมินไอ้เดนไอ้จะหลบบ้าถือการตกเต้มนุวิรุณสูรบ้านวิมินแต่ไรกาเนวิถีตะโรเอาไว้ได้ชีตมรดกาให้ตมรดกามนุษย์เป็นตะปีตมรดกาเพลกายไปเปียปอนบายสำลอพลายเชือตักไอ้จังนะสัตไตรมวนตีไอ้จังเต้าวิจิจุในสำลอกายบ่ยืนบาเปตมรดกาตีปีนึกข้างในเพลปัญญาเนี่ยลูกดักสมบัติจะท้อเนี่ยเปียถ้าบับจะท้อนั่นคือจีมีเกี้ยสำรับเอาไปเลิ้งยังได้ปนเลิ้งยังทั่วตำนาเดือดเลื่องมีเกี้ยสัจจะนั่นอะดำไม่เอาเป็นเรื่องบอกยืดบานสกบานสบายบานมีน้ำน้องในขนมชีวิตหรือพบภายใดเนี่ยไอ้เจ้าบอกยืดอัดถึงสกอตฉบับสัจจะนึงไอ้ยืดปลายเจนปีฉบับสัจจะนึงไอ้ในขนมเพลอาวิจีนึงได้ยืดเหมือนสกอตสัจจะนึงไอ้ได้เวียนน้องไม่เป็นเรื่องบอกยืดวงเวงเป็นเรื่องบอกยืดตกศพทั้งไงนึงเข้าใจฉะนั้นดำไม่เอาเมนูบานสกเรศเมนูปรามเจนปีดำเป็นดำรายการแต่งปีระบอกล้วนจังตีมวยสับไงเบื่อใจปีเพลกายังคิดทำมนุษย์มีหายไงจังเรื่องมวยที่แต่มนุษย์เถิดก็สวายเราเพลสัจจะได้จีดำรายการตีปีให้กันนายยึดสวายเราเพลสัจจะเคยเพลสัจจะนึงไงจีมีกี้สำหรับอ้อยผลลึกบ่อยเยอะทุกต้นหน้าเนี่ยการเกิดการพิจารณาบ่อยเยอะสับไงดาวในเรื่องเพลนึงเต๋อยิ่งเกิดทางผลลึกบ่อยเยอะหนึ่งรู้จักพอดเช่นพิทุกได้เกลี่ยท่าชีวิตจิตกรรมนั่นคือลายมีนเดียร์อะไรอาการนำมาวิการอาวิเชียร์ได้เหมือนมาเป็นชีวิตการมากรรมบ่าจากเนติชปูตการสัจจะทอสังกุมได้ลงในนิ้งเติบตะบันสตับเดียเป็นนี้สมสละตะตรมิสันสมลงในนิ้งรุงจ้ำตามดันสตับเนื้อผีบรรจบเนื้อไก่สายจีบรรทอตีดบันสินอบรังกา
Thank you.
លោកអ្នកស្ដាប់វិទ្យុខ្មែរប៉ុស្តិ៍ជាទីគោរពរាប់អានកម្មវិធីខ្សែរយៈពេល1ម៉ោងបានមកដល់ទីបញ្ចប់ហើយនាងខ្ញុំជាមីមីជនិងសហការីនៃវិទ្យុខ្មែរប៉ុស្តិ៍សូមប្រសិទ្ធពរជ័យសិរីមង្គលជូនដល់ប្រិយមិត្តអ្នកស្ដាប់ឲ្យជួបតែសំណាងល្អសុខភាពបវរប្រសើរនិងជោគជ័យនៅរាល់គ្រប់ភារកិច្ចការងារសូមអរគុណ។